ខ្ញុំកំពុងតែសម្មាសម្ាយថាប្រទេសរបស់យើងនឹងคล้ายទៅជាប្រទេសដែលផលិតនៅស្វាយចន្ទីច្រើនបំផុតនៅលើពិភពលោកនាំមកជូនលោកអ្នកដែរជាស័កឯកទេសផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទទាំង3ខ្សែអេឡូនី Premier Park គម្រោងដីលោកខ្នាតវិឡាជិតស្តាថ្មីបញ្ចុះតម្លៃរហូតដល់ 18% បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតគិតថ្លៃ Premier Park ជាទីរស់នៅនិងវិនិយោគដ៏ល្អបំផុតរបស់លោកអ្នក i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ depot បោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន i4b លើកពី cloud POS solar and GPS technology Cambodia ផ្គត់ផ្គង់ឧបករណ៍ GPS និងកាមេរ៉ាសុវត្ថិភាពក្នុងយានយន្តទូទាំងប្រទេសខ្ញុំពិតជាមានការជួចចិត្តហើយក៏នឹកឃើញរឿងអតីតកាលប្រៀបធៀបជាមួយនឹងបច្ចុប្បន្នកាលតែនៅតាមស្តង់នីមួយៗសុទ្ធតែមានការផលិតប្រកបដោយការទទួលខុសត្រូវនិងមានគុណភាពដែលអាចគ្រប់គ្រងទីផ្សារក្នុងស្រុកនិងការនាំចេញខ្ញុំក៏ពងតែសម្ាសម័យថាប្រទេសរបស់យើងនឹងคล้ายទៅជាប្រទេសដែលផលិតនៅស្វាយចន្ទីច្រើនបំផុតនៅលើពិភពលោកដែលមកដល់បច្ចុប្បន្ននេះយើងបានទៅគោះប្រទេសកូតឌីវ៉ាដែលមានត្រឹម1លាន1សែនតោនហើយលើយើងមាន1លាន1សែន80ម៉ឺនតោនរួចស្រេចទៅហើយដូច្នេះខ្ញុំសង្ឃឹមថាកម្ពុជានាពេលអនាគតបន្តពីមានសន្តិភាពបូកជាមួយនឹងគោលនយោបាយឃុំឃុំមានសុវត្ថិភាពគឺមកផ្នែកទាក់ទាញទេសចរប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតគឺផលិតកម្មដែលបំរើឲ្យសេចក្តីត្រូវការរបស់ប្រជាជនក៏ដូចជាគុតគុំទេសចរនោះឯងនាំមកជូនលោកអ្នកដែរជាស័កឯកទេសផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទទាំង3ខ្សែអេឡូនី Premier Park គម្រោងដីលោកខ្នាតវិឡាជិតស្តាថ្មីបញ្ចុះតម្លៃរហូតដល់ 18% បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតគិតថ្លៃ Premier Park ជាទីរស់នៅនិងវិនិយោគដ៏ល្អបំផុតរបស់លោកអ្នក i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ depot បោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន i4b លើកពី cloud POS solar and GPS technology Cambodia ផ្គត់ផ្គង់ឧបករណ៍ GPS និងកាមេរ៉ាសុវត្ថិភាពក្នុងយានយន្តទូទាំងប្រទេសអាហារបពន់សរាយសមុទ្រ NNP ជាផលិតផលសហរដ្ឋអាមេរិកទទួលស្គាល់គុណភាពនិងស្តង់ដារ Legend Cap Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិ